ក្រុមតំណាងថាផែនការថ្មីដ៏គ្រោះថ្នាក់របស់រុស្ស៊ីភ្លាមអង់គ្លេសត្រៀមបញ្ជូនអាវុធទំនើបទៅជួយអ៊ុយក្រែនរុស្ស៊ីបានព្យាយាមយ៉ាងខ្លាំងក្នុងការវាយដណ្ដើមចូលទៅកាន់កាប់នៃទីក្រុងគីវដែលជារដ្ឋធានីនៃប្រទេសអ៊ុយក្រែនប៉ុន្តែត្រូវបានបរាជ័យពេលនេះវាមានក្រុមឡើងបានផ្លាស់ប្ដូរទិសដៅរបស់ខ្លួនហើយដោយនឹងអាចបំបែកអ៊ុយក្រែនជាពីរផ្នែកតែម្ដងដោយកូរ៉េខាងជើងនិងកូរ៉េខាងត្បូង
ដែលបានធ្វើការបញ្ជូនរថក្រោះទៅជួយអ៊ុយក្រែនអាវុធដែលទីក្រុងគៀវត្រូវការពេលនេះមិនត្រឹមតែជាអាវុធប្រឆាំងនឹងរថក្រោះនិងប្រឆាំងយន្តហោះចម្បាំងប៉ុណ្ណោះទេប៉ុន្តែជាអាវុធទំនើបៗដែលអាចវាយបកទៅកាន់ទ័ពរុស្ស៊ីវិញបានយន្តហោះចម្បាំងនិងរថក្រោះនិងរថពីដែកប្រព័ន្ធការពារអាកាសនិងអាវុធប្រឆាំងនាវាចម្បាំងសុទ្ធសឹងតែជាអាវុធសំខាន់ដែលអ៊ុយក្រែនកំពុងត្រូវការជាចាំបាច់ស្របពេលដែលក្រុងមូស្គូមាន